ពិធីគោរពវិញ្ញាណក្ខន្ធសពចលនាតស៊ូរបស់យុវជនកម្ពុជាដែលបានស្លាប់សម័យសង្គ្រាមក្នុងខេត្តដងណាយប្រទេសវៀតណាមហើយចម្ដំឧត្តមសេនីយ៍ត្រីសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំរួមជាមួយមេបញ្ជាការយុទ្ធភូមិភាគទី2ខេត្តកំពង់ចាមបានដឹកនាំគណៈប្រតិភូយុទ្ធពលខេមរៈភូមិន្ទទៅសំណេះសម្ណាលជាមួយនឹងយុទ្ធភូមិភាគទី7កងទ័ពប្រជាជនវៀតណាមក្នុងខេត្តដងណាយដែលបានសាងសង់វិមានរំលឹកគុណ
ប្រទេសវៀតណាមពិធីគោរពវិញ្ញាណក្ខន្ធនេះត្រូវបានចូលរួមពីសំណាក់អាយដាមគួងផាមេបញ្ជាការរងយុទ្ធភូមិភាគទី4និងអាយដាមប្រាក់សរ៉ាត់អភិបាលរងខេត្តកំពង់ធំព្រមទាំងថ្នាក់ដឹកនាំយោធាភូមិភាគទី2ខេត្តកំពង់ចាមបានជួបសំណេះសំណាលនិងបានថ្លែងអំណរគុណដល់យោធាខេត្តដងណាយដែលបានយកចិត្តទុកដាក់សាងសង់បូជនីយដ្ឋានយុវជនពលីកម្ពុជានិងសាងសង់ផ្នូរសពបានសំរុំនៅលើទីតាំងគេដំណើរប្រវត្តិសាស្ត្រអាចដំអដំសនីត្រីសំសុនបានបញ្ជាក់ថាសាកសពយុវជនកម្ពុជាដែលបានពលីជីវិតនៅទីនេះគឺសុទ្ធតែប្រជាប្រដ្ឋខ្មែរដែលបានរត់ទៅផ្ដុំគ្នានៅប្រទេសវៀតណាមក្នុងទីតាំងដែលជាទីតាំងប្រវត្តិសាស្ត្រក្នុងការបង្កើតចលនាតស៊ូជាមួយកងទ័ពវៀតណាមកាលពីថ្ងៃទី12ខែឧសភាឆ្នាំ1978ដើម្បីរួមគ្នាបង្កើតជាកងទ័ពស្ម័គ្រចិត្តវិរំដោះប្រទេសកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយបងប្អូនយុវជនខ្លះបានរត់មកពីខេត្តស្វាយរៀងខេត្តព្រៃវែងខេត្តកំពង់ចាមខេត្តពោធិ៍សាត់បានប្រយុទ្ធដួលរំលំរបបប្រល័យពូជសាសន៍រំដោះជាតិក្នុងនោះបងប្អូនកម្ពុជាដែលបានស្លាប់ក្នុងសម័យសង្គ្រាមជាច្រើននាក់ចំណែកសាកសពមួយចំនួនត្រូវបានកងកម្លាំងប្រដាប់អាវុធយុទ្ធភូមិភាគទី7កសាងផ្នូរចំនួន49ផ្នូរហើយបានឆ្លាក់ឈ្មោះខេត្តនៅឆ្នាំ1978ឯកឧត្តមបានបញ្ជាក់ថាក្នុងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរខាងផ្នែកយោធាបង្កើតនៅភាពជិតស្និទ្ធក្នុងកិច្ចការពារសន្តិសុខសวัสดิភាពប្រជាពលរដ្ឋទាំងពីរប្រទេសរួមគ្នាទប់ស្កាត់នៅបទល្មើសផ្សេងៗនិងការពារបូរណភាពទឹកដីព្រមទាំងសហប្រតិបត្តិការល្អក្នុងវិស័យយោធាកំពុងធំខ្ញុំបុរដ្ឋាទូទោះអប្សរាធ្វើសេចក្តីរាយការណ៍